អរុនសួស្តីជំរាបសួរលោកអ្នកនាងកញ្ញាមានមិញយេតាអ្នកស្ដាប់កម្មវិធីកបិតមន្តេខ្មាំងជាទីគោរពនេះជានាទីកបិតមន្តេខ្មាំងសូមជូនការចាប់អរំទៅនឹងព្រឹត្តិការអន្តរជាតិបាទព្រឹត្តិការអន្តរជាតិថ្ងៃនេះអមភ្ជាប់ពីរឿងម្សិលមិញដែលអមប្រមាថអ្នកសរសេរនៅកាសែត Reuters ខ្មែរយើងហៅថា Reuters ណែប្រហែលជាទៅសេពីសិង្ហបុរីដែលសរសេរខាងពាណិជ្ជកម្មដែលគេសរសេរថាសារហ៊ុននៅអាស៊ីអាគ្នេយ៍ទាំងអស់ឡើងថ្លៃបានល្អណាស់ដោយសារសភាពការសភាពការត្រជាក់ឡើងនៅកូរ៉េខាងជើងដែលអមថាអត់មានខួរអាហ្នឹងអមប្រើពាក្យហ្នឹងណាដោយគេហៅថាដោយអកតេហើយបានជាអកតេអាហ្នឹងគឺសិតតែជាពពួកដែលដល់គឺសិតតែជាពពួកដែលមានតែសញ្ញាបត្រហើយអត់មានប្រាជ្ញាដែលអ៊ំចង់បញ្ជាក់បងប្អូននឹងឯងត្រឡប់ឡើងវិញហ្នឹងក៏ប៉ុន្តែអ៊ំប្រើពាក្យអញ្ចឹងអាហ្នឹងវាអត់ល្អណែអ៊ំសុំភ័យទោសសុំដកអាហ្នឹងវិញអ៊ំត្រូវតែខំប្រឹងប្រយ័ត្នពីព្រោះអាពីព្រោះនឹងយើងចង់យកលេះមិនចង់តបយកលេះក៏អត់ចង់ត្រូវដែរដោយសារតែមហឺនេះអ៊ំវាឃើញការបំផ្លិចបំផ្លាញរបស់ពពួកនេនីការឆ្វេងនៅលើពិភពលោកតែម្ដងដែលកាន់តែខ្លាំងទៅនឹងក៏ប៉ុន្តែយ៉ាងណាក៏ដោយអ៊ំមិនចាំបាច់ថ្មតែឌីលពួកគេអញ្ចឹងទេពួកគ្នាអត់ដឹងអីទេគ្នាទទួលបានតែអញ្ចឹងសូមជម្រាបថាពួកនឹងមិនមែនធម្មតាទេបងប្អូនពួកនឹងដែលបានការងារនៅកសែតធំធំអញ្ចឹងណាសិតតែមានសញ្ញាបត្រធំធំចេញមកនឹងហើយពួកសសេរខាងសេដ្ឋកិច្ចសញ្ញាបត្រសេដ្ឋកិច្ចនឹងមិនណយទេប៉ុន្តែអ៊ំសុំបញ្ជាក់ថាល្ងើតល្ងងល្ងើអត់ដឹងអីហ្នឹងគឺថាបញ្ហារបស់កូរ៉េខាងជើងវាក្តៅណាស់រួចមកសសេរថាអញ្ចឹងប្រសិនបើកូរ៉េខាងជើងនឹងឯងគេវាយគ្នាប្រាវទៅអាភិហ៊ុនច្បាស់ជាធ្លាក់ហើយក៏ប៉ុន្តែសម្រាប់ដដនេះគេចោចចាស់នេះត្រូវគេថាសន្តិភាពកើតឡើងវិញហើយអានឹងបានគេហៅថាបណ្ដាលឲ្យផ្សារហ៊ុនឡើងនៅវាកើតប៉ុន្តែករណីកូរ៉េខាងជើងក្នុងប្រមាណថ្ងៃនេះទៅនិយាយថាវាតិចឡើងវិញហើយធ្វើឲ្យផ្សារហ៊ុនឡើងនឹងវាប៉ាព្រីប៉ាភ្លឺមែនតើបាទបងអ៊ំចង់បញ្ជាក់អញ្ចឹងដើម្បីឲ្យបងប្អូនយល់ថាកសែតជាច្រើននៅលើលោកយើងនេះឯងនឹងគឺសិតតែមានសញ្ញាបត្រតែអត់ដឹងអីទេបងប្អូនអត់ដឹងអីច្រើនណាអ៊ំសូមបញ្ជាក់ពីរឿងអត់ដឹងអីច្រើនហ្នឹងនៅត្រង់ថាកសែតដដែលហ្នឹងម្សិលមិញអានោះគេនិយាយម្សិលមួយថ្ងៃមិនចឹងកសែតដដែលម្សិលមិញរ៉ូទ័រកសែតណារ៉ូទ័រហ្នឹងបានសរសេរថាសារហ៊ុននៅអាស៊ីអាគ្នេយ៍យើងនេះនឹងបានឡើងល្អបន្តិចដោយសារតែដំណឹងល្អអំពីចំនួនរោងចក្រនៅស្រុកចិននឹងឯងបានគេហៅថា Upbeat China Production ហើយនឹងព័ត៌មានរបស់សហរដ្ឋអាមេរិកគេធ្វើការទស្សន៍ទាយទៅឃើញថាសហរដ្ឋអាមេរិកនេះយីដូចជាឡើងដល់ 3% មែននេះអ៊ំមិនសូវជឿទេក៏ប៉ុន្តែគេឲ្យតម្លៃទៅនឹងនយោបាយរបស់ Donald Trump ហ្នឹងឃើញថាសេដ្ឋកិច្ចហ្នឹងវាឡើងបើសិនជាឡើងបានដល់ 3% មែនវាបានឈ្នះទៅលើ Obamaខ្លាំងភ្លាមតែម្ដងពីព្រោះអូបាម៉ា8ឆ្នាំនឹងអត់ឡើងបាន3ឡើងបានតែ1ជាង2ជាងអីចឹងហ្នឹងណាអាហ្នឹងនៅក្នុងអាហ្នឹងយើងចាំមើលអាហ្នឹង
ក៏ប៉ុន្តែអ៊ំចង់បង្ហាញថាហេតុផលអាម្សិលមួយថ្ងៃថាកូរ៉េខាងជើងនឹងឯងអញ្ចឹងគឺតបដេះតផ្ដាស់មែនទែនហើយអ៊ំមានភ័ស្តុតាងបញ្ជាក់ថាណែហេតុផលម្សិលមិញនឹងឯងដែលទៅសេម្សិលមិញហ្នឹងអាហ្នឹងត្រឹមត្រូវពីព្រោះតើកាលណាគេឃើញដង្ហើមល្អនៅស្រុកចិនហើយនឹងដង្ហើមសេដ្ឋកិច្ចណាដង្ហើមសេដ្ឋកិច្ចល្អហើយនឹងដង្ហើមសេដ្ឋកិច្ចល្អនៅអាមេរិកអាហ្នឹងធ្វើឲ្យអ្នកដែលលេងផ្សារហ៊ុននឹងឯងគេហ៊ានដល់គេហ៊ានទៅគេហ៊ានទិញថ្លៃដល់គេទិញថ្លៃទៅអាផ្សារហ៊ុនវាឡើងហើយអាហ្នឹងចឹងហើយសូមជម្រាបដល់បងប្អូនយុវជនដែលជានិស្សិតកំពុងតែរៀននឹងឯងសូមឲ្យយល់ថាព័ត៌មាននៅពិភពលោកជាពិសេសព័ត៌មានអាមេរិកនឹងឯងប្រសិនបើគេប្រជុំខាងណែក៏ប្រជុំខាងគេហៅថាធនាគារកណ្ដាលរបស់អាមេរិកណាដែលអ៊ំធ្លាប់និយាយឲ្យធនាគារកណ្ដាលថ្ងៃមុនហ្នឹងធនាគារកណ្ដាលប្រជុំជាមួយនឹង IMF នៅ San Francisco ឧទាហរណ៍ណាធនាគារកណ្ដាលហ្នឹងគេហៅថាណែគេហៅថាណែ the fed នឹងពាក្យកាត់របស់គេនេះគឺណែ federal ណែFederal Reserve របស់អាមេរិកនឹងឯងគឺក្រសួងហិរញ្ញវត្ថុហើយអ្នកដែលកាន់ក្រសួងហិរញ្ញវត្ថុអាមេរិកនឹងគឺថាបើកមាត់អត់បានហ្មងគឺថាគេតាមមើលសំបីតាណែមាត់គាត់ណែតាកាណាគាត់និយាយនឹងគឺថាគេតាមមើលសម្បើមគេស្ដាប់សម្បើមបងប្អូនសំបីតាផោមនឹងក៏គេខំពឹងស្ដាប់តាមដើមណែពីព្រោះនយោបាយរបស់ណែប្រធានអគ្គនាយកហិរញ្ញវត្ថុណែធនាគារកណ្ដាលរបស់អាមេរិកនឹងគឺមានទម្ងន់ខ្លាំងណាស់ហេតុអីក៏មានទម្ងន់ខ្លាំងពីព្រោះថាតើកាលណាគាត់ឡើងការប្រាក់គឺថាផ្សារហ៊ុនច្បាស់ជាចោះចឹងតែមកពីព្រោះការប្រាក់របស់ធនាគារកណ្ដាលអាមេរិកឡើងឬចោះនឹងវាពាក់ព័ន្ធទៅនឹងលុយសម្បូរឬក៏លុយខ្សត់លុយសម្បូរលុយខ្សត់នោះគឺក្នុងន័យថាលុយសម្បូរបានន័យថាលុយវាថោកតើលុយវាថោកអ្នកដែលយកលុយអ្នកដែលហ៊ានខ្ចីលុយយកទៅលេងផ្សារភៀកហ៊ុនហ្នឹងគេហ៊ានរត់តែច្រើនឡើងហូចអាលុយអស់ហ្នឹងវាលុយវាធំណាស់បងប្អូនលុយហ្នឹងឯងវាសាយភាយពាសពេញពិភពលោកទៅទៀតផងដោយហេតុនេះហើយបានជាប្រធានអគ្គនាយកឬក៏យើងថាប្រធានទេសាភិបាលរបស់ធនាគារកណ្ដាលរបស់អាមេរិកហ្នឹងគាត់តើកាលណាគាត់និយាយអីហ្នឹងវាជារឿងធំណាស់ហើយតើកាលណាគេប្រជុំនឹងពពួកសេដ្ឋកិច្ចហ្នឹងគាត់គេខំប្រឹងស្ដាប់គេខំប្រឹងមើលអ្នកខ្លះគេទស្សន៍ទាយរហូតដល់ទៅណែមើលតាំងពីកាយវិការគាត់ដើរចេញពីឡានទៅណែរបៀបម៉េចគេទស្សន៍ទាយថាអូសង្ស័យថាតម្លើងការប្រាក់អូចុះការប្រាក់ទៀតឯណាចឹងទៅគឺថាផ្សារហ៊ុននឹងឡើងចុះអាហ្នឹងឯងខ្លាំងក្លាតែម្ដងអាហ្នឹងទៅត្រឹមត្រូវបងប្អូនអាហ្នឹងវាត្រឹមត្រូវអែរឿងថាវាប្រកាសជាអញ្ចឹងមិនប្រកាសជាអញ្ចឹងអាហ្នឹងវាមិនច្បាស់ទេវាស៊ីសងណែអ៊ំហៅថាប្រេងវាសនារបស់អ្នកដែលចាក់នោះទេណាក៏ប៉ុន្តែហេតុការរបស់ឡើងនឹងចុះហ្នឹងពាក់ព័ន្ធនឹងអាហ្នឹងខ្លាំងណាស់ហើយធម្មតាទេបើកាលណាមានសង្គ្រាមធំនៅលើពិភពលោកនៅខាងណាមួយដែលចាប់ដើមឆេះហ្នឹងអាហ្នឹងអារម្មណ៍របស់អ្នកផ្សារហ៊ុនហ្នឹងក៏ថយដល់ចឹងទៅវាបានធ្វើឲ្យផ្សារហ៊ុនហ្នឹងវាចុះអ៊ំមិនមែនជាអ្នកសេដ្ឋកិច្ចទេអ៊ំគ្រាន់តែតាមដានអ៊ំយល់អាហ្នឹងតិចតួចទៅបានជាអ៊ំចង់យកមកជម្រាបជូនពីរឿងហ្នឹងដើម្បីឲ្យកាន់តែច្បាស់ឡើងទៀតទៅនឹងអ្វីដែលអ៊ំហ៊ានចោទថាគេទៅសេអត់ដឹងអីនោះបាទមកចំណែករឿងសោកសៅនៅប្រទេសភូមាដល់ជនជាតិរ៉ូហីងយ៉ាជនជាតិរ៉ូហីងយ៉ានេះជាជនភៀសខ្លួនពិតប្រាកដ
ដែលអង្គប្រើពាក្យថាជនភៀសខ្លួនពិតប្រកបហ្នឹងវាពាក់ព័ន្ធទៅនឹងអ្វីដែលកើតឡើងនោះចំណែកជនភៀសខ្លួននៅអឺរ៉ុបបងប្អូនក្រៅតែអំពីពពួកដែលរត់ចេញពីតំបន់សៀរីតំបន់អ៊ីរ៉ាក់ខ្លះនឹងឯងដែលវាជារឿងជនភៀសខ្លួនមែនតើក្រៅពីនឹងពពួកនៅទ្វីបអាហ្វ្រិកជាច្រើននោះគឺសត្វតែជាជនភៀសខ្លួនដែលរត់ទៅដើម្បីស្វែងរកលៀបសការៈអាហ្នឹងក៏អមមែនថាអមមែនថាស្អប់គេទេអមគាត់ចង់បង្ហាញថាជាជនភៀសខ្លួនដែលកើតឡើងដោយសារតែការដឹកនាំរបស់ប្រទេសទាំងនោះដែលបានបណ្ដាលឲ្យជំងឺជនភៀសខ្លួននឹងឯងកើតឡើងច្រើនអញ្ចឹងវាមិនមែនកឆក់វាមិនមែនភ្លាមភ្លាមមហន្តរាយនឹងកើតឡើងភ្លាមភ្លាមដូចជាពពួកជនជាតិរ៉ូហីងយ៉ានៅក្នុងប្រទេសភូមាទេដោយហេតុនេះអមប្រើពាក្យអញ្ចឹងថាជនជាតិរ៉ូហីងយ៉ាតកំសត់នេះអមនឹកឃើញដល់យើងដែលជាជនភៀសខ្លួនយើងស្គាល់អានឹងច្បាស់ណាស់ហើយអមសូមជួយរំលឹកដល់បងប្អូនខ្មែរអ្នកកាន់ពុទ្ធសាសនាមួយចំនួនសូមកុំអោយដោយថាអមជឿថាយើងមិនគួរអោយយុត្តិធម៌ទៅលើលោកសង្ឃបិសាចវិនទុនឹងឯងគឺជាលោកសង្ឃបិសាចដែលអ្នកនាំមុខហើយធ្វើបាតកម្ម2-3ថ្ងៃនេះធ្វើបាតកម្មទៀមទាឲ្យទាហាននឹងឯងកាន់កាប់អំណាចនៅនៅតំបន់រ៉ូហីងយ៉ាដល់តំបន់រ៉ាខីននៅខេត្តប៉ៃខាងលិចជាប់ទៅនឹងបង់ក្លាដេសរបស់ប្រទេសភូមានឹងឯងគេចង់និយាយថាទាហានធ្វើនឹងមិនគ្រប់គ្រាន់ហើយរដ្ឋាភិបាលរបស់លោកស្រីអងសានជូជីនឹងឯងគ្មានសមត្ថភាពត្រូវតែប្រគល់ឲ្យត្រូវតែធ្វើកិច្ចប្រជុំឲ្យប្រគល់ឲ្យទាហាននឹងធ្វើឲ្យមែនតែនឡើងទៀតបាទបងធ្វើមែនតែនឡើងទៀតតែអមមែនជ័យនឹងការពីដល់អំពើភេរវកម្មរបស់ពពួកសកម្មជនប្រយុទ្ធរបស់អ្នកកាន់សាសនាអ៊ីស្លាមនៅរ៉ូហីងយ៉ានឹងឯងដែលបានចូលទៅដណ្ដើមវាយប្រហារទៅលើប៉ុស្តិ៍ប៉ូលីសប៉ុស្តិ៍ទាហាននឹងដើម្បីដណ្ដើមអាវុធឯណាអញ្ចឹងអមមែនជ័យថានឹងវាត្រឹមត្រូវទេណាដោយអមបាននិយាយម្សិលមួយថ្ងៃថាហេតុអីបានជាឬនឹងវាកើតឡើងអញ្ចឹងឥឡូវនេះដោយសារតែការបង្ក្រាបរបស់ទាហានភូមានៅតំបន់ហ្នឹងបានបណ្ដាលឲ្យពពួកជនជាតិរ៉ូហីងយ៉ាជាច្រើនទៀតរត់តរត់រកព្រះរយរៀងខ្លួនទៅតណ្ដើមគ្នាជិះទូកជាអីទៅលិចលងស្លាប់អស់ជាង20នាក់ខ្មោចនឹងរស័តដែលទៅខាងប្រទេសបង់ក្លាដេសហើយអមបានជម្រាបហើយធម្មតាទេជនភៀសខ្លួនច្រើនម្លងតែងតែចូលបានច្រកណាមួយនៅទៅប្រទេសបង់ក្លាដេសហើយអមសំធានីអមសំធានីអមអត់ទៅឃើញទេប៉ុន្តែអមសំធានីជម្រាបជូនបងប្អូនយ៉ាងច្បាស់ចឹងថាប្រកាសជាពពួកគ្រីស្ទៀននៅលោកខាងលិចនឹងតែម្ដងដែលជាអ្នកបញ្ញាបញ្ញាចូលយកលុយយកទៅឲ្យប្រទេសបង់ក្លាដេសដើម្បីជួយចិញ្ចឹមជួយថែរក្សាពពួកជនជាតិអ៊ីស្លាមដែលជាតិដើមជារ៉ូហីងយ៉ានឹងឯងជាជនភៀសខ្លួននៅប្រទេសបង់ក្លាដេសនឹងប្រកាសជាអញ្ចឹងច្បាស់ណាស់ហើយប្រទេសបង់ក្លាដេសណែរកមធ្យោបាយសັບបែបយ៉ាងបើទុកបានគេទុកពីព្រោះថាជនជាតិរ៉ូហីងយ៉ាទាំងនោះឯងនៅបោះទីតាំងទៅលើប្រទេសភូមានឹងបានប៉ុណ្ណារិតតែល្អរបស់គេធ្វើតែធ្វើអញ្ចឹងអមែននិយាយថាត្រូវទេប៉ុន្តែថាគេចេតនានឹងឯងវាមានអញ្ចឹងតែមកក្នុងតសៃតសោងបេះដូងរបស់អ្នកកាន់សាសនាអ៊ីស្លាមនៅលើលោកនេះបងប្អូន
Ông dễ chẳng nâng mến bàn sự đầy thả đâm nó sẵn ớt cả để đâm nó sẵn cả ta. Có bản thân ông chẳng bình chết ẩm bí bộ bộ Phật sạc sẵn hay nâng bộ bộ nè lục xong để ông thả thơ nâu ẩm bơ bệ sai sa hào dung khnông bệ sai hay ẩm bơ rồi bác bộ bộ nô ánh cứ chỉ ẩm bơ để đốt bánh xe lương ôi kì rất tệ ắt cổ rộp bộ phụt sạc sạc nì chỉ cả bật bỏ bộn vì bộ đã đóng nó sai tờ lơ bộ phụ nâng ấy bộ phụ nâng kia chỉ chôn phía luôn để bàn chỉ chôn phía luôn để bàn cát mộc nụ khổng mai âu rồi bác kia nâng ai về nâu nâng hải kia mình bèn trên nét thơ ở nâng này ná đòi hạt này hải rất đó sai bàn bà bồn có phần thế rất cực thả dốc bộ nâng chanh thả mà đoàn nâng viên mình bèn chỉ đắm nó sai thế vì bố à vì bố đã cực phơi chẳng đó việc bằng biên to từ tiết hay việc bằng chạy lương ôi vay cặp chạc kia to từ mục đàn mình chạy ở mình chạy hải hải mình men bản đá ao thế ông chưa tha vi che tờ hai ông chưa bật bắt tha vi che tờ hai gần ta tha à vật chất địa phan hay nâng sự cam mà chôn prayut rồi bỏ bộ bộ Islam mà cái tay nâng ấy đòi xa ta Islam mà cái tay nâng ấy trâu kể vai bỏ sầm át drom nâu mà chấm bộ bia nâu bà tê xê rìa nâu bà tê ơ rạc đà kê gầm bông tà vay kê gầm bông tà tục vay đâm bay vay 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 xâm át vay xâm ất mà nâng cứ thà bàn đá oi sẽ cầm bà phía bụ nâng ấy vì bà hèl chìa trâu tà rơ tì tăng kê chế bà chì kê priêng rơ tì tăng tò hai. Tì tăng mùi nâng cư tâu bà tê Libya bà hôn. Bù bà tê Libya khói bê đà kê xâm lập. Mô mà kà đà phi hai nâng bà tê nâng. Miên nâu tà miên ca trọ bột trọ bó. Đò chân tâu đòm bòn khá nâng nè. Ở đòm bòn ẩm nà chân về nâu tà rà bạc bì bây gà lai. Ở đội chân nha thế. Ở miên bổ đô bà rung nha bà nà lại thế. Hồi à bà tê đà gầm bông tàn chân nâng. Bộ phụ Islam mà cái tay ai nâng ấy kì ai bỏ tí tăng nâu nâng bán giang bà xa. Tí tăng mùi tiết đó xâm khăn để ông khơi nâu ở dì dân nâng cứ nâu bà tê Philippines để kì bán phơ tờ hỏi sẽ cầm chân bà dụt rồi bỏ nè Islam ổn trả chết nâng ấy kì bán tâu bài kháng tư bông rồi bỏ nè vâng hạ đôi chơi rồi bỏ đồng bọn màn ta nào rồi bỏ bà tê Philippines nâng ấy thưa ca bà dứt cho mùi nâng còn tòa bà tê Philippines nâng ấy cho bà lọt nà có bàn tê Indonesia hay nâng bà tê Malaysia rùm tiàng Australia phong nâng ấy bàn thưa ca bà trùi tu có bao chậm băng xem xe những kẻ thuê ca bật trùi nó có lấy những đảm bảo nắp bị phô kê đắng tha ta ca là bộ phụ sẽ cam bà chuẩn bà dụt rồi bỏ Islam bà cơ tay nâng anh tàu bà đông nghe tràn bàn đâu bà tế Philippines nâng à xoan tế sốc rất ta ca miền làng căn đặc lăng nà tàu tiệt đòi hẳn kê cập bông tế phương chân ôm trong dễ thả đòi sát Islam bà cơ tay luôn anh nâng về nâu việc bà đá tất cả các bậc cao cái này mua bán cua xong tiết tăng à cứ bắt chia kê nâng run sẽ cầm một chân cầm biểu nêu run sẽ cầm chân project bậc kê nâng ao chồ tàu điệp chậm khuôn nâu tàu đèn Bangladesh hay chồ mọc nông bờ địa phù mía nâng việc bậc cao chia cả làng bảo ổn chạm mơ cho nâng khơi nâng cả làng đòi xa ta ông thơ ông thả nó không cả thế này đấy cứ đòi xa tại lục sòng bài sát nó không bật tiệp phù mía để đốt phượng nâng tại mà đòn không niệm không niệm đã bày bồ tát sát na bồ bộ đã chân chân ắt khóc nia âm pi bồ bộ Islam bậc tay ai sẽ để cha nó thế bà bồn cứ nâng cái thơ không niệm sát na đấy hay đã cả na không niệm sát na
nè chích chọn từ lơ chôn chiết na môi từ lơ nè po sầm bao na môi đòi ẩm bơ hang sa xem xem nè nô mình men chỉ bộ phật sa sơn tế bảo bộ dương đằng sa phải cả biển phật đạo bạn đi chỉ nè tì cập bật mình để các bạn bạn Arun Suzade bạn nít chân nít tì kapit mtik mang ông kapong om kampong tên yay rương rao no barate. Lok a tay ta New York rat mtrai taxin ban sa se no Twitter about lok nung ain pra hail chia kroi pale del bone straight about quat nung ain ban ban tờ đào đòi miền sa vạt địa phiệp hai pi pô tha lok thạc xin ban khom prang at thmut mần sơ sê avai trơ cô bọ bọ tâu rat tha pi ba tơ hien thai nơ tê đal aich bâng kât chia đal aich tâu đọt kâm đau thaim tiệt nơ na kọt chụp tăng pi chnam 2015 mlê tê ai lâu ni kọt chênh mọc tiệt hai krai pêl đal kê thuần chẳng đạp ôn rồi bỏ quạt nâng quạt thuy thả. Xâm đấy rồi bỏ nè nhạc prai tổ sân nạc vi tu rồi bỏ bởi tế bà răng chứ mô mông tế mông tế skư và mông tế skư nâng ôm an phá hèl chìa khó kháng á xong phải tố chứ mô bà răng mông tế skư nâu sát vật tì đọc rầm bấy លោក បាន និយាយ ថា គ្មាន អំពើ សាហាវ ណា ខ្លាំង ក្លា ជាង អំពើ សាហាវ របស់ អ្នក ដែល កាន់ អំណាច ផ្ដាច់ ការ ដែល ធ្វើ ទៅ លើ ដែល ធ្វើ បាប ទៅ លើ ប្រជា រាស្ត្រ ដោយ ដែល ធ្វើ បាប ទៅ លើ ប្រជា រាស្ត្រ đòi pra khèl pra khèl khnong niem yut thọ bạn ni chi sam dai đò odong odam no sattvat ti 18 របស់ nea praj prate barang ni aing kot te se nang aing kot leuk yok a nang yok mok na te se nang aing ku sam dau tau lue niyo rat mantrai plan amnaj របស់ របស់ ប្រទេស ថៃ នឹង ឯង ដែល បាន ធ្វើ នឹង គាត់ ថា នឹង វា ជា រឿង ពិត អប ចង់ មើល ទៅ អា នឹង តិច នឹង គឺ ថា Thaksin គាត់ ថា នឹង ស៊ី ចម្រៅ គាត់ ថា ឲ្យ បង្ហាញ អា នឹង គឺ ស៊ី ចម្រៅ ណា ឲ្យ វា ស្រាប ទៅ នឹង ហេតុការណ៍ នឹង anh chẳng men cả đời có vấn đề nếu rất mình trai thay sắp ngày này nè nếu rất trai thể hiện này là phải dụt như ấy bờ công chơi vì là ở chiếc anh ấy tạm ông mới nè có vấn đề thỏa mà đá đê bộn chẳng chẳng kê chặt tục thơ kê nâng ấy hò hào đâu lơ à cả xa kê nâng ấy cứ thật miên nà nà bịp tiếp tâm bản thế. Quất nấu đại trả lời. Quất lại là nè quất sân khâm thà sầm đây đó bỏ nè thạc xin đè chìa chôn bà ra cháy ọc lâu đà hài nâng anh ông quý dung quất quất trọng dây thế quất xế nâng khôn ông này thà sầm nê rồi bà thạc xin nâng ấy miên tè bộ bộ đèl miên trở về nhà miên tè bộ bộ đèl áp lâu át sầm khâm không chỉ vật hay bà ra chơi tàng sông nó không chỉ vật bạc luôn thế đèl miên khô khá bá nè đèl át miên khô khá bá hai tàu đập sầm nê rồi bà thạc xin còn nì dây thàn chẳng ông chưa thả sắp đây nâng ắt miền nè ắt miền đầm lại thế hai mà nẹ tiết trong nãy rương môi tiết nâng cứ bật thiên
ประธานนิยกฐานการยาลัยประพุทธศาสนาระบบรัฐาภิบาลในไทยเดลอมบานนี่ไงนั่นนะคือโลกสะพรัมโลกสะพรัมพงพรត្រូវបាននាយករដ្ឋមន្ត្រីនេះឯងដកចេញពីតំណែងយកទៅពយួរចោលនៅក្នុងការិយាល័យរបស់នាយករដ្ឋមន្ត្រីបាទរឿងនេះសំខាន់ហ្នឹងនៅត្រង់ចេះបងប្អូនលោកសប្រាំភងភ័ណ្ឌដែលមកកាន់អាហ្នឹងនឹងឯងដោយសារតែនាយករដ្ឋមន្ត្រីយកមកដាក់នោះដើម្បីទៅសម្អាតណែជាពិសេសសម្អាតរឿងវត្តធម្មកាយាធម្មកាយដោយសារតែសម្អាតរឿងធម្មកាយនឹងគាត់បានរកឃើញនៅអំពើពុករលួយយ៉ាងខ្លាំងក្លានៅក្នុងការិយាល័យរបស់គេហៅថាការិយាល័យរបស់ព្រះពុទ្ធសាសនាជាតិដែលអំដែលអំនិយាយថាអានឹងហើយដែលអំហៅថារដ្ឋគ្រប់គ្រងសាសនាបងប្អូនបងប្អូនដែលបងប្អូនអ្នកកាន់ពុទ្ធសាសនាឬក៏កាន់សាសនាអីក៏ដោយជាច្រើនដងនឹងឯងកាលណាយើងនៅតែក្នុងស្រុកយើងអត់ដែលចេញក្រៅទាំងគេទាំងយើងអំកាលពីដើមក៏ឃើញយ៉ាងដែរក៏ឃើញថាហេណែយាយរត់មិនយាយរត់មិនឲ្យជួយមើលណែសាសនាហ្មងត្រូវតែជួយមើលសាសនាជួយរត់កាន់សាសនាហ្នឹងហើយបានរត់ផ្គត់ផ្គង់រត់ជួយណែផ្ចង់ផ្ដើមបណ្ដោះនៅពុទ្ធសាសនាឯណាអញ្ចឹងហើយយើងឃើញថាអញ្ចឹងអាហ្នឹងយើងពីដើមហ្នឹងអ៊ំក៏យល់ឃើញថាអញ្ចឹងប៉ុន្តែដល់ពេលអ៊ំមកស្រុកនេះអ៊ំឃើញអំពីអ្វីដែលគេហៅថាការទ្រឹស្ដីនៃការចែកគ្នាឲ្យដាច់អំពីសាសនានិងរដ្ឋហ្នឹងទើបអ៊ំឃើញថាអូរឿងនេះឯងវាមានបញ្ហាចឹងមែនវាត្រឹមត្រូវសម្បើមណាស់ដែលអ៊ំតែងតែនិយាយថារដ្ឋសាសនាកុំឲ្យធំជាងរដ្ឋហើយរដ្ឋក៏កុំអោយគ្រប់គ្រងសាសនាក្នុងន័យអ៊ំចង់និយាយហ្នឹងទាំងពីរហ្នឹងត្រូវឲ្យមានត្រូវឲ្យដាច់ពីគ្នាដាច់ស្រឡះតែម្ដងដើម្បីកុំអោយណែសាសនាហ្នឹងយកមកប្រើជាក្នុងនាមសាសនាដើម្បីប្រព្រឹត្តនៅអំពើផ្សេងផ្សេងទៀតដូចជាក្នុងណែដូចជានៅវត្តនៅប្រទេសភូមាដែលអ៊ំទៅនិយាយមិញហ្នឹងអាហ្នឹងគេថាអាហ្នឹងគឺសាសនាគាត់ចង់និយាយគាត់ចង់គិតថាគាត់នឹងឯងត្រូវតែនិយាយឲ្យមានឥទ្ធិពលទៅលើរដ្ឋហ្នឹងដើម្បីធ្វើនៅអំពើបង្ក្រាបបំបត្តិជនជាតិរហិង្យាអីហ្នឹងមួយអញ្ចឹងអានេះគឺថាណែអានឹងគឺសាសនាហ្នឹងចង់គិតថាគាត់នឹងជាមិត្តជាភ័ក្រក្នុងនាមសាសនារបស់ជាតិនិយាយចេះវិញវាស្រួលក្នុងនាមសាសនារបស់ជាតិហ្នឹងរត់ទៅធ្វើចេះអូខេអានឹងវាខុសចំណែករត់ដែលគ្រប់គ្រងសាសនានៅក្នុងប្រទេសថៃហ្នឹងគឺរត់គ្រប់គ្រងសាសនាយើងមើលទៅអត់ឃើញយ៉ាងទេក៏ប៉ុន្តែអានេះច្បាស់ហើយទៅបងប្អូនរដ្ឋគ្រប់គ្រងសាសនាណាដល់រដ្ឋគ្រប់គ្រងសាសនាហ្នឹងណែការិយាល័យពុទ្ធសាសនាជាតិរបស់រដ្ឋាភិបាលដែលអ៊ំថាអ៊ំអត់ដឹងទៅនឹងដឹងថាហូគេមានថាវិការជាច្រើនទៀតណាគេយកអាការិយាល័យនឹងឯងក៏មានថាវិការចាយជាច្រើនដែរយកអថាវិការនឹងយកទៅជួយធ្វើវត្តនេះធ្វើនោះអីណាអញ្ចឹងនៅវត្តនេះក្រណាទៅទៅជួយអីណាអញ្ចឹងណាអញ្ចឹងទៅបានបង្កើតឲ្យមានដែលអ៊ំហៅថាតកាលថាលុយរត់យកទៅចាយគឺទ្រឹស្ដីរបស់អ៊ំគេហៅថាលុយគេមិនមែនលុយម៉ែឪអញមិនមែនលុយអញតកាលណាមនុស្សយកលុយគេយកទៅចាយគឺថាត
tên tài chạy tên tài chạy ọt cực á bà bồn tên tài chạy ọt cực á kìa hào thà nè third party paying third party paying kìa tên tài chạy ọt cực á rồi khi nông ca rồi này ní ẩm bơ bốc rồi lùi nâu khi nông ca rồi giá lại bà bốt sá sá chít rồi bỏ rọt thà bị bà nâng ánh bàn bàn bạn bằng cách à vấp thọ bốc rồi lui nâng anh chỉ chân chân nam một hai cái si chọc bốc được bia tàn chân một chỉ du một hai và cái si chọc bốc được bia ở đây nâng anh một chỉ du một hai nâng để ông bà như vậy ta cái cái tàu chở bọt bà bồn anh ấy kể tôi sẽ học bắt tiết nè đôi ông dễ than nè ông nấu ẩm đấy nè ông chỉ nè cò thế các bạn ông admin đang ai xa ông admin tàu sông admin tàu ai nà đấy giờ ta kể một cái thà hi nè nè anh cô đấy à ad nè ad bấm pin à cái đó nè vô nè đời xa nè anh cò chẳng thừa income tax nưng nè cho nên Obama nó này anh có thể yên cầm thả nữa cái chứ có ảnh ứng thả này anh thôi tao cứ thả rớt cái chuối một quý nháy này buôn phải hàm bọn nâng này cái bé cho tự tế mấy buôn phải hàm bọn mà bọn cứ rớt nâng đau chứ có mà nước đây mình đăng thả thả bị thấu miên à lùi nữa thấu tự do free nâng chẳng tự tiệt mà bọn สหาว่าไปปีพบปีพบลูกจบบกจบบอลกระลับจะล้อเทียนแต่อมทาชายทาเทียนนั่งสังเกตกระลับจะล้อเทียนในประเทศกุลในนวัดในนวัดไอรับในประเทศกุลในในแล้วอมเต่าเต่าเต่าในสัมผัสฟองไงบนฟองก็ฟองหาวทาเกี่ยหาวทาไอ้ในสนจะกลับนั่งกระทาสมัยกาลสนจะกลับหมกดอลหายได้เนี่ยอมอัดเจได้เปลี่ยนนึงตึมเจปีพระองค์นึงก็ได้สนจะกลับนึงได้อมเจได้เปลี่ยนสมัยดอเทียนหมอดาไล่สมัยดอเทียนคือจะสมัยเนี่ยจะหาวเตาหาวเตาโอเคปู่ผู้กระทรวงเวียนเมียนลุยนั่งดอเมียนลุยดังหายประหารจะวัดจะเฉินนึงอัดดังดอวัดเฉินดังเต้าเวียเท่าแต่ดาวตัวชะวัดนั่งไปพวกอาถรรพ์ไปค้านั่งเมียนไฮถามค้านั่งเมียนไฮนั่งเกมแมนตกเน่านั่งเลยบางคนโยนเล็กเกมพวกอาชายดุยเกมนั่งคืนจังสกนาโดยสกนาเลยเกมได้ตกเน่านั่งไอ้ท่าเราไปได้ชนะมันก็ท่าอัดเมียนอัดเมียนกรรมที่ไอ้ชายพ้องอ่ะลุยนั่งประกอบชุนเต่าปองไว้ไงอัดเมียนจังไงเกมตั้งแต่ได้จะชะไปพวกแล้วนั่งไอ้ท่าเมียนไทยไปค้าให้เกมเท่าดาวเต่าโรคมันโชว์บายใจนุ่งกะไหนนี่เกิดจากวัดนะฮะแน่วัดนี้แน่วิเฮกระเตะกระตะนะบ่จังเต้นแน่ตาแน่ไม่ก็มันแน่สองไม่เท่าไอ้นะจังไงนะแล้วยุติวัดอาจารย์อัดลุยด้วยมันลุยนะเธอบนดอกน้องบานนั่นติดเออมันไอ้ได้แน่แน่แน่เป็นกระดาษนี่เท่าเป็นกระดาษนี่เท่าแน่ช่วยช่วยลุยซ่องดอกเกจังเกอเป็นกระดาษหนึ่งเป็นกระดาษหนึ่งจังหายเท่าไปแล้วไปอยากได้นะฮะบ้านมาสตูเต้าประมาณแค่จังเต้ามีเนี่ยเทลโฟนเซ็งเตียดมาคนมีเนี่ยเทลโฟนเซ็งเตียดเต้าทานแน่แน่ยายจังปีเรื่องแน่ปีเรื่องแน่ปีสำนาหรือบ่วัดนั่งไอ้ถ้าจังเถื่อไปเฮียนะจังนึกนะแน่จังแม่เนี่ยแต่บ้าจังแม่แน่เวียนนู้กาเจนติกเนี่ยเท่ากาเจนติกเนี่ยแน่ดำใบอ้อยน่ะดำใบอ้อยเปียสมนั่งไอ้บานสำรักน่ะตอนแต่เปลเดลกิตเละลุยเต้านั่งไอ้โลกเต้าปะแวะลุยนั่งแกหาวทาแกหาวทาลุยตะลับหมอกวิ่งลุยแซ่ซอนตะลับหมอกวิ่งนั่งน่ะประมาณแสนประมาณเลียนจังต้องโจลหมอกขนมน่ะโจลหมกขนมกองเซงมวยเตียจังเท่าเกเทินจังหมกรอบชนามหายบาปนเกซีจังหมกรอบชนามหาย
ដោយសារតែមេបលិសអឺបលិសចាក់ប្រាំនឹងឯងដែលឲ្យទៅអង្គុយកន្លែងហ្នឹងគាត់ក៏ឃើញឯនឹងដល់ចឹងទៅគាត់ចាប់ផ្ដើមទៀមទាថាអូចឹងតាបានគេធ្វើតាប្រេតាប្រាស់ចឹងកើតហើយដល់គាត់ទៅឆែកបញ្ជីឆែកអីទៅវត្តជាច្រើនគឺថាអត់មានបញ្ជីស្រួលបួលទេចាយតាមអំពើចិត្តហើយអ្នកខ្លះយល់ច្រឡំថាអ៊ីបាត់លុយគេធ្វើបុណ្យហើយលោកចាយល្មះចាយទៅណាអ្នកខ្លះគេយល់ឃើញថាអញ្ចឹងណាបងប្អូនមិនមែនអញ្ចឹងទេបងប្អូនពីព្រោះថាលុយគេចូលទៅវត្តទាំងប៉ុន្មាននឹងឯងអ៊ំជឿថាចំពោះអ៊ំឯណាអ៊ំជឿថាលុយដែលគេចូលទៅវត្តប្រគេនទៅវត្តប្រគេនទៅលោកធ្វើបុណ្យអ្វីទាំងប៉ុន្មាននឹងឯងមិនមែនជាសម្បត្តិរបស់បុគ្គលដែលបួសនោះទេអាលុយនឹងឯងគឺជាលុយរបស់រាជហូចរដ្ឋគេមាននីតិគេហៅថាអឺក្នុងផ្លូវសាសនាដែលអ៊ំហៅថារដ្ឋគេអត់ទៅគ្រប់គ្រងទេក៏ប៉ុន្តែរដ្ឋគេគ្រប់គ្រងអានេះចង់និយាយពីលោកខាងឡើយទេរដ្ឋគេគ្រប់គ្រងការពារកុំអោយមនុស្សបោកមនុស្សហើយការពារកុំអោយមនុស្សបោកមនុស្សក្នុងនាមសាសនាតាទៀតណោះដោយហេតុនេះហើយលុយដែលចូលទៅក្នុងវត្តនៅក្នុងវិហារទៅក្នុងឆាច់អ្វីទាំងប៉ុន្មានហ្នឹងវាត្រូវមានបញ្ជីចូលហើយមានបញ្ជីចំណាយហើយសល់ប្រមាណធ្វើអីណាហ្នឹងវាត្រូវមានអាមជីហ្នឹងរដ្ឋគេដល់មើលអាហ្នឹងអាមជីហ្នឹងត្រូវធ្វើទៅឲ្យរដ្ឋឃើញទេរដ្ឋគេអត់គ្រប់គ្រងសាសនាទេក៏ប៉ុន្តែគេគ្រប់គ្រងអំពើឆោបបោកបានជាគេមានអាមជីហ្នឹងអុយដោយសារតែលោកដោយសារតែលោកសាក់ប្រាំភងភាន់ដែលចូលមកកាន់អានឹងនឹងឯងគាត់ឃើញថាពេលសួររកបញ្ជីនឹងឯងវត្តជាច្រើនអត់មានបញ្ជីនឹងហើយវត្តខ្លះនឹងឆ្លើយតតេតតាប់ដោយថាប៉ាណាប៉ាណៃមិនដឹងជាស្អីជាស្អីទៅដល់ចឹងគាត់ធ្វើការវាត្រឹមត្រូវគាត់ទៀមទាថាហេចង់អត់បានទេអត់បានទេយើងទៅគាត់ស្នើច្បាប់ទៀមទាថាវត្តទាំងអស់នឹងមួយឆ្នាំរាល់ឆ្នាំត្រូវតែធ្វើបញ្ជីនឹងឯងទៅក្រសួងកាលពីមុននឹងរៀងដូចជាថាបញ្ជីនឹងជាបញ្ជីនឹងគឺជាការស្ម័គ្រចិត្តទេពីព្រោះគេរត់គេត្រូវទុកចិត្តថាវត្តគឺវត្តពុទ្ធសាសនាពុទ្ធសាសនាអ្នកបួសនឹងគឺអ្នកបួសដែលប្រកបដោយធម៌គឺអ្នកបួសមិនអាចណែមិនអាចធ្វើនៅអំពើបាបានទេណាគេជឿតែអញ្ចឹងណាក៏ប៉ុន្តែគាត់ថាអត់ការទេតទៅទៀមទាឲ្យធ្វើបញ្ជីនឹងឯងឡើងទៅដោយសារគាត់ទៀមទាឲ្យធ្វើបញ្ជីនឹងអញ្ចឹងវត្តជាច្រើនចាប់ដើមប្រតិកម្មក្តុងក្តាំងក្តុងក្តាំងទៅនាយករដ្ឋមន្ត្រីទៅគណៈរដ្ឋមន្ត្រីរបស់ប្រទេសទាំងមូលថានេះជាអំពើដែលប្រមាថទៅលើវត្តអរុះរើនៅប្រពៃណីដំណើរដើរទៅជាយូរមកហើយដែលលលូនអត់មានអត់មានការអីសោះហ្នឹងគាត់នេះនឹងចូលមកនឹងបង្កើតបញ្ហាដល់ស្ថាប័នរបស់ព្រះពុទ្ធសាសនាដែលល្អជាយូរមកហើយហ្នឹងណែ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 គេឃើញថាអញ្ចឹងបងប្អូនគេឃើញថាអញ្ចឹងអត់វត្តនៅប្រទេសថៃមានដូចជាហីដូចជាមានដល់សែនណាបងប្អូនមានហ្នឹងហើយមានដល់សែនណាអ៊ំផ្លេចទៅហើយអឺមានជាង40,000បាទជាង40,000វត្តនៅក្នុងប្រទេសថៃអឺលោកសង្ឃមួយចំនួនហ្នឹងបានកល់ទោសថាណាលោកសៈ5ណាភងភ័ណ្ឌហ្នឹងឯងលៀបពណ៌ថាលោកសង្ឃពុករលួយលៀបពណ៌ថាលោកសង្ឃនឹងអាក្រក់គឺបាប្រហើនប្រមាថកាតពៀនសម្បើមណាដោយហេតុនេះនាយករដ្ឋមន្ត្រីអត់ជំរឿសត្រូវដកគាត់នឹងយកទៅប្រយោចោលបានសេចក្តីថាអំពើបោសសម្អាតនឹងឯងត្រូវបញ្ឈប់រឿងនេះអ៊ំសុំបញ្ជាក់ថាមិនមែនតែខួរក្បាលអ៊ំទេ
khu cơ bản là sẽ cam bị chôn được sang muối để ông mình có rộp phòng nâng gọt dễ lục như dễ trâu lục phút thả ý sạc để thua phát đề cảm nâng lục thả thôn chân cứ đô chìa nè ôi phải lý tàu tàu mơ ca nâng ấy cứ bán đây là chắp à na để gọt trâu ca chắp thế mình men chỉ tu tàu thế mình men đã nâu nè ông bơ sơ chật dứt để thò nâng chỉ tu tàu đấy cứ thà tàu đã ôi tàu bằng crab nâng bằng crab tè à vậy để quạt chẳng bằng crab đấy lục miền thế đại đại ca nâng ấy trầm trầu nè khơi nè bảo bôn khơi nè ông bơ bốc rồi lui nâu khăn ông sạch nà đại chạ rư chạ côl mộc chỉ dù ông vai bọc hai nâng ấy ta ca na tàu quá về tay anh ta đánh rư đánh ấy về tay anh ta chư ai có phần ta ba mình quá thế à ông bơ bọc rồi nâng nâu tỏ tỏ tiết tàu thường ngày mốc hai để chậm lại mấy những ông dạy nâng thả ôi cha bơ mình ôi rọt cực rộng thế nè thử mạch ông bần vô lái thả nè rọt mình ôi trụt sạch nà thế có phần ta kê cực rộng thả kê cực rộng sử vớt cho tu tàu nâng chăng cứ ông bì ca bốc rồi ông bì ca chọ bao à nâng viên nghe bẩm phót đây nó nông chá bạp nâng ai bạc ní trên tì kê bật mà đề khám áng xong ở sọc hơi sẽ bài phong bạc.